នឹកឃើញថ្ងៃហ្នឹងសក់សក់ក្នុងរៀងបាក់ឡានណាចូលចេះជាតិហ្នឹង ចា អត់ចេះជី អានេះពេលឈប់ទៅមុខអីគេ ទៅមុខឌី ឈប់អានេះពេលយើងជន់ប្រាំងសិននាងកាច់វាទៅ អឺចង់ប្រាំងទៅហ្នឹងហើយស្កាត់ណានឹងមានអី ហើយជន់ប្រាំងឲ្យចប់ ផ្លូវមានប៉ុណ្ណាណៃ កាច់មុខគឺ តាមមកជន់ប្រាំងឲ្យចប់ដាក់ឌីសិនហើយមិនបាច់តន់ជន់គេ ដាក់ឌីសិនណា អឺដាក់ឌីអឺហើយមិនបាច់តន់ជន់គេយកមកវាទៅខ្លួនវា តឡៃឡៃតិច ក៏ដល់គ្នានេះគឺខ្ញុំសម្រាប់ចិត្តច្បាស់ហើយគឺខ្ញុំតាំងចិត្តខ្លួនឯងថានឹងរៀនបើកឡានឲ្យចេះដើម្បីស្រួលរត់ចោលគេព្រោះរាល់ដងពេលចង់រត់ចោលគេពិបាកឲ្យគេជូនទៅចឹងនេះចង់រត់ចោលគេជិះទៅខ្លួនឯង និយាយមែនអ្នកទាំងគ្នាឲ្យខ្ញុំធ្វើអីក៏ខ្ញុំធ្វើបានទាំងអស់ដែរប៉ុន្តែបើថារឿងបើកឡាននេះមួយគឺខ្ញុំពិបាកពិបាកខ្លាំងមែនគ្រាន់តែសាច់ឈានបើកឡានណាចិត្ត2ឆ្នាំហើយប៉ុន្តែសួរតែចេះអត់គឺអត់ចេះសោះមកឲ្យចេះតាមណាកើតអ្នកទាំងគ្នាបើគ្រាន់តែឡើងកាន់ចកោឡានណាគឺបេះដូងខ្ញុំលោតញាប់ខ្លាំងមែនតើនិយាយទៅគឺស្លន់ស្លន់ខ្លាំងចង់ខ្លាចជានារីរឹងមាំមិនកើតអ្នកទាំងគ្នាបើគ្រាន់តែហ៊ានបើកឡានហ៊ានអត់ចេះហងហ្នឹងអើយជីវិតនេះគឺចប់ឃើញបើកតំណងតំណងអីក៏តែខ្ញុំចេះហើយអត់ទេអ្នកទាំងគ្នានិយាយទៅគឺខ្ញុំសុំចោះចាញ់មកបើកបាន1នាទីគត់ ទៅលេងមុខហើយ តែលេងមុខអីចង់ចេះបើកឡានមិនបើកឡានទៅមុខ អូនសុខចិត្តឲ្យបងដប់មកជីវិតទេ អីចុយ អូយផត់ទ្រូ ខ្ញុំឲ្យតែថា make up យកមកគឺអត់ចេះនៅហ្មងអ្នកទាំងគ្នាទៅចាំដល់តាក់តនេះគឺមក remove make up ក្នុងឡានហ្នឹងហ្មងដោយសារតែមានអារម្មណ៍ថាធ្ងន់មុខខ្លាំងចំពោះប្រភេទទឹក cleansing ដែលខ្ញុំតែងតែប្រើគឺ Chala cleansing water នេះឯងអ្នកទាំងគ្នាប្រហែលជាឃើញខ្ញុំ review សឹងតែគ្រប់វីដេអូហើយតែខ្ញុំចង់បញ្ជាក់ថាមិនមែនគ្រាន់តែថត review ណានេះគឺខ្ញុំប្រើផ្ទាល់មួយថ្ងៃគឺខ្ញុំត្រូវធ្វើមួយជូតឲ្យបាន2ដង make up រាល់ថ្ងៃដូចខ្ញុំហ៊ានតែថ្ងៃណាអត់បានជូតស្អែកឡើងគឺដឹងតែធៀមខ្លួនឡើងមុនទៅហើយតែតាំងពីបានស្គាល់ជាមួយនឹងទឹក cleansing Chala នេះមកអ្នកទាំងគ្នាគឺមុខខ្ញុំអស់បារម្ភរឿងឡើងមុនអានេះជួយជូតសម្អាតស្បែកមុខយើងបានស្អាតខ្លាំងណាស់អ្នកទាំងគ្នា make up ក្រាស់ខ្លាំងប៉ុណ្ណា mascara ក្រែម waterproof ខ្លាំងប៉ុណ្ណាក៏ Chala នេះជូតបានស្អាតអស់លីងដែរហើយបើថារឿងបញ្ហាស្បែកមុខវិញគឺឲ្យលេខ1ហ្មងចង់អ្នកទាំងគ្នាមានមុខស្ដើងឡើងតែសៃក្រហមឡើងអាចហុយមិនក៏ទឹក cleansing នេះអាចជួយព្យាបាលបានជាតិអាល់កុលគេវិញគឺ0%អញ្ចឹងទោះស្បែកមុខអ្នកទាំងគ្នាស្ដើងងាយលាក់ស៊ីងាយរោក៏អាចប្រើដោយសុវត្ថិភាពបានហើយគឺផ្ដល់សំណើមដល់ស្បែកមុខយើងបានខ្ពស់ខ្លាំងមែនតើ ខ្ញុំនឹកស្មានខ្លួនឯងអត់ដល់ថាជួបរឿងបែបនេះទេទៅមួយថ្ងៃពេញនេះគឺថាសយកតែមែនតែនហ្មងពីមួយរឿងទៅមួយរឿងគឺថាអត់ចេះចប់អត់ចេះហើយហ្មងអាជីឡានសុកសុកសងឥឡូវត្រូវមកខូចឡាននៅកណ្ដាលផ្លូវទៀតហើយសំខាន់យកប្រធានស្មាននឹងខ្ញុំមកដឹងរជាងត្រូវមកធ្វើឡានឲ្យតាមណាហ្មងហើយដើមហេតុធ្វើឲ្យខ្ញុំខូចឡានណាក៏ដោយសារមកពីផ្លូវដែរអាផ្លូវគេមានសូជីអត់ព្រមបើកទេណាសុកចិត្តចង់ជិះផ្លូវវៀងទៅបងប្អូនឃើញផ្លូវឯងក្លុកឆៅឆៅខ្លាំងមែនតែនហ្មងហើយប៉ះចំឡានខ្ញុំទៀបចេះទៀតកាន់តែពិបាកបើកហ្មងនេះទាំងអស់គ្នាហើយសំខាន់ថ្ងៃនេះខ្ញុំត្រូវជូនអៃរីគាត់ទៅលេងបងគាត់នៅថ្មគោលហើយមកដល់ផ្ទះកណ្ដាលផ្លូវហ្នឹងកលែកមើលសាំងឡានសាំងឡានចិត្តអស់លេងហ្មងអត់បានចាក់ហើយកងឡានក៏កាន់តែធូរទៀតទៅជីវិតថ្ងៃនេះរៀងរងដែរដល់ហើយណាតែឥឡូវហ្នឹងអត់អីទេទាំងអស់គ្នាខ្ញុំក៏បានមកដល់ជាងហើយហើយជាងក៏បានឆែកមើលដែរជាងប្រាប់ថាឡានខ្ញុំដូរតែបដាងចេញនិងផ្លាស់ប្ដូរក្បាលចានបូមមកគ្រាប់ទៀតទៅជីលេងអីវិញហើយទៅគ្រាន់តែឃើញផ្លូវហើយក៏ណិតឡានដែរបងប្អូនអើយធ្វើមិនទៅចូលផ្លូវខុសហ៎សំខាន់ឥឡូវធ្វើឡានអស់លុយទៀតទៅទាំងអស់គ្នាឲ្យចប់ហ្មងណាមានតែពីរមុខនៅលើតុនេះបងប្អូននឹងទទួលបានស្បែកមួយដែលប្លែកសឹងតែ180ដឺក្រេមកពីរមុខងាយងាយស្រួលស្រួល collagen បូកជាមួយនឹង gluta ពីខាង brand Peachy គ្រាន់តែញ៉ាំជាប្រចាំបងប្អូននឹងឃើញស្បែកមួយដែលស្អាតសភ្លឺថ្លានិងម៉ត់តឡងជាខាងក្នុងហ្នឹងហ្មងធ្វើឲ្យស្បែកបងប្អូនហាប់តឹងណែនបានល្អសម្រាប់មើលមកកាន់តែក្មេងជាងវ័យហ្នឹងហ្មងបន្ទាប់ពីខ្ញុំបានញ៉ាំ collagen 1ម៉ោងហើយបានញ៉ាំ gluta តាមក្រោយដើម្បីឃើញផលកាន់តែលឿនហើយសម្រាប់ gluta នេះចំនួនសក់នឹងកញ្ចក់ដល់មកលឿនខ្លាំងមែនតើហើយសម្រាប់បងប្អូនដែលកើតមុនទ្រុងមុនខ្នងញ៉ាំទៅក៏បាត់ដែរអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចបើចង់បានស្បែកកាន់តែស្អាតកុំភ្លេចញ៉ាំ collagen បូកជាមួយនឹង gluta ទាំងអស់គ្នា ថ្ពរៀងប៉ោងប៉ោង ទឺថាគេចង់ចាក់មុខហ៎ចាក់ណៃណាខ្លះ អឺដំបូងចង់ធ្វើច្រមុះសិនដល់ពេលធ្វើច្រមុះហើយមិនចាក់មុខ លួចតិចតិចហើយ អត់ទេលួចតិចតិចឲ្យថ្ពរៀងប៉ោងប៉ោងហើយប្របែមាត់រៀងធំជាងនឹង ប្របែមាត់រៀងធំជាងនឹង អីណា កែរៀងស្រួលជាងនឹង មកយើងស្មៃថាជាតុក្កតាបាប៊ីហ្នឹង អូឥឡូវជាងតុក្កតាបាប៊ីហើយចង់អត់ ចង់ អូនចាក់ស្អាតអីឡើយខ្លាចចាក់ឲ្យវាជាអញ្ចឹងហើយអានេះតុក្កតាបាប៊ីហ្មង អូខ្លាំងណាស់ប៉ាវាតអញ្ចឹងហ៎ គេអត់ចង់ចាក់មកគេលួចតិចតិចអីលួចបន្តិចច្មងតិចអីបន្តិចចឹងណា អត់មានផលទេអត់បានផលខ្លាខ្លាខ្លាគេលុបចេញហើយ ខ្ញុំជាមនុស្សប្រុសម្នាក់ដែលអត់សូវចូលចិត្ត make up ក្រាស់ខ្លាំងប៉ុន្មានទេអ្នកនរគ្នាប៉ុន្តែទោះជាយ៉ាងណាខ្ញុំមកដល់ផ្ទះភ្លាមក៏អាចចោលជាមួយនឹងការលាងសម្អាតស្បែកមុខពីរតង់ដែរមិនមែនមានន័យថាដល់តែយើង make up ក្រាស់ក្រាស់បានសម្អាតស្បែកមុខពីរតង់បានទេណាទោះបីជាបងប្អូន make up ស្ដើងឬក៏ make up ក៏ដោយវាពិតជាសំខាន់មែនទែនចំពោះស្បែកមុខបងប្អូនទាំងអស់គ្នាទូទៅចំពោះខ្ញុំហ្មងខ្ញុំជ្រើសរើសជាមួយនឹងទឹក Chala Cleansing Water ជាប្រចាំហ្មងដោយសារវាល្អប្រើខ្លាំងមែនទែនជួយជូតស្បែកមុខយើងបានស្អាតជាល្អមិនថាម្សៅលាយដីអីក៏ដោយបងប្អូនកុំគិតថាទឹក cleansing ប្រើបានតែមនុស្សស្រីមនុស្សប្រុសយើងប្រើបានណាខ្ញុំគិតថាមនុស្សប្រុសមួយចំនួនដែលគាត់មើលម្លងជាមួយនឹងការលាងសម្អាតស្បែកមុខពីរតង់អញ្ចឹងហើយទើបធ្វើឲ្យស្បែកមុខបងប្អូនទាំងអស់គ្នាឡើងមុនអញ្ចឹងបើសិនជាចង់ជៀសវាងពីការកើតមុនបងប្អូនគួរតែប្រើប្រាស់ជាមួយនឹងទឹក Chala Cleansing Water គេស្អែកយើងទៅណា ស្អែកយើងទៅកម្មវិធីរហូតកម្មវិធីគេរហូតហ្មងមានកម្មវិធីខ្លួនឯងសោះ តែស្អែកយើងទៅខេត្តណា ស្អែកយើងទៅខេត្ត កំពត ចុះកម្មវិធីអីដែរ កម្មវិធីហ្នឹងម្ចាស់គេអត់ទាន់ឲ្យនិយាយ ហ្នឹងហើយតែសំខាន់ទៀតណាអ្នកនរគ្នាឥឡូវទៅថាស្ងាត់ស្ងាត់គឺធីខ្ញុំគឺដល់កម្មវិធីរហូតហ្មង និយាយទៅមកក្រុមនេះមួយ គឺ ខែ វិលជុំ គឺវាអត់ឲ្យដាច់ខែទេ អឺ វាត្រូវតែទៅហ្មង មួយខែគឺត្រូវតែមានមានម្នាក់និយាយទៅមានម្ដង ពីរនាក់មួយខែអូ អូពីរនាក់ មួយខែ អូ យ៉ាងហោចណាស់ក៏មានពីរដែរបើតិចបំផុត3 ហើយដូរខែទៀតអ្នកនរគ្នាដាច់ខែតែតែបានទេណា អត់អាចទេអត់អាចទេ បើកម្មវិធីអញអញទៅទៅនៅស្រុកអញទៅមើល អេ ដាច់ព្រងស៊ីទៅស្រុក ហត់មក អូយផ្ទះហ្មង អត់ទេអត់ទេអត់ទេ ទៀតចុះទៅអត់ចុះទៅអត់ទៅ ដបងថាឲ្យកដោតែដល់ស្រុកអត់ឲ្យទេ អូ ហើយអញទៅពុកកណាត់នៅកម្មវិធីផ្សេងទៀត កម្មវិធីផ្សេងឡើងផ្ទះលេឡើងផ្ទះអូ ឡើងផ្ទះថ្ងៃថៃឡើងរហូតតែឡើងផ្ទះថ្ងៃហ្មង ចាំទៅឡើងដែរនៅឡើងនៅនេះឡើងផ្ទះនៅស្រុកទៅឡើង អូ ដីណាគេ ដីអញផ្ទះអញ ទៀតហ่ะ មែនដីបង យាយមែនទៅកពតអត់តទៅដល់កពតស្រួលបួលឥឡូវគឺថាមានកម្មវិធីនៅដល់ស្រុកណាទៀតដែរអ្នកនរគ្នានិយាយទៅធីមខ្ញុំគឺថាកម្មវិធីអត់លហែហ្មង ដបងថាឲ្យកដោតាតែលើថានៅខេត្តវិញអញ្ចឹង ចឹងដកវិញ យកលុយនឹងទុកចាក់សាំង អូខេអរគុ តែ ណ កំសាន្តទៅនំពេញវិញ ឥឡូវនេះខ្ញុំសូមណែនាំជាមួយសាប៊ូកក់សក់បេឡាទាំងអ្នកនរគ្នាអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានសក់ស្អាតសក់ដែលអាឡោះឡងសក់វែងដូចខ្ញុំអញ្ចឹងណាអាចមកសាក់ប្រើជាមួយសាប៊ូកក់សក់បេឡារបស់យើងបាននិយាយទៅសាប៊ូរបស់យើងគឺមានទាំងកក់មានទាំងអប់អ្នកនរគ្នាអញ្ចឹងខ្ញុំ recommend មែនតើសម្រាប់បងបងដែលគាត់លេងពណ៌សក់ឲ្យធ្វើឲ្យសក់របស់គាត់ខូចបែកចុងស្អិតហើយមានកែមានអីអញ្ចឹងសក់ជ្រូកនិយាយទៅអាចសាក់ប្រើជាមួយសាប៊ូកក់សក់បេឡារបស់យើងបាននិយាយទៅជួយព្យាបាលរាល់សរសៃសក់ខូចសរសៃសក់បែកចុងអីអញ្ចឹងអ្នកនរគ្នាហើយនៅពេលដែលកក់ហើយនិយាយទៅគឺថាទន់រលោះរលោងហ្មងបើថានិយាយពីអប់សក់វិញមិនមែនដូចស្ប៉ាសក់អញ្ចឹងអ្នកនរគ្នាហើយខ្ញុំកក់ជាប្រចាំថ្ងៃហ្មងអញ្ចឹងសម្រាប់បងប្អូនដែលគាត់តែងតែសួរខ្ញុំថាតើមិនសក់ខ្ញុំស្អាតមែនខ្ញុំប្រើប្រាស់ជាមួយសាប៊ូអីគេគឺខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់បេឡាហ្មងអ្នកនរគ្នាមើលតែតសៃសក់ខ្ញុំគឺដឹងហើយទៅគឺបែបមានជាមកមានទម្ងន់សក់ហ្មងណាហើយនិយាយពីថាអូយកក់ហើយគ្រាន់គៀបលើលើតិចតិចនិយាយទៅគឺថាត្រង់ភ្លឹងទន់ថាខ្ញុំធ្វើអីគេមុនថ្ងៃខួបរបស់ខ្ញុំមួយថ្ងៃហ្នឹងគឺខ្ញុំបានធ្វើកម្មវិធីខួបរបស់ខ្ញុំអញ្ចឹងណាតាមពិតទៅខួបរបស់ខ្ញុំមែនតើគឺថ្ងៃ2ខែ2ទាំងអស់គ្នាប៉ុន្តែខ្ញុំធ្វើមុន2ថ្ងៃអញ្ចឹងអាសាតែចំថ្ងៃសៅរ៍ជួយភ្ញៀវអ្នកខ្លះគាត់ធ្វើការទាំងអស់គ្នាពេលអញ្ចឹងទៅចំថ្ងៃច័ន្ទអញ្ចឹងទៅគាត់រវល់ណាពីគេងមកធ្វើការកក់សក់គៀបសក់មុនចេញទៅខាងក្រៅអញ្ចឹងទាំងអស់គ្នាកម្មវិធីអញ្ចឹងនៅតែឃ្លុំឲ្យទាំងអស់គ្នានិយាយទៅឲ្យឃ្លុំគឺឃ្លុំរយៈពេលខ្លីទៀតគេដូចខ្ញុំហ្មងនិយាយទៅឲ្យតែចិត្តដល់ថ្ងៃគឺថាខ្សែស្លន់ធ្វើនេះធ្វើនោះហើយតមកទៀតអ្នកទាំងគ្នាគឺខ្ញុំបានធ្វើការចេញទៅខាងក្រៅដើម្បីទៅរកអីញ៉ាំចឹងអ្នកគ្នាសាប់តែនេះខ្ញុំទំងើបពីគេងហើយឥឡូវអ្នកទាំងគ្នាទាញមកថាម៉ោងម៉ាខ្ញុំនិយាយមិនអ្នកទាំងគ្នាដឹងហើយគឺដូចតែហួសចិត្តហើយម៉ោងនេះគឺម៉ោងខ្ញុំងើបពីគេងណានិយាយទៅអ្នកទាំងគ្នាគឺម៉ោង4ល្ងាចហើយម៉ោង4ល្ងាចនេះគឺថាម៉ោងបាយព្រឹករបស់ខ្ញុំណានិយាយទៅគឺប្រហែលបានមួយពេលនេះទេកម្មវិធីចឹងទៅខ្ញុំ fasting ណាអ្នកទាំងគ្នា fasting 23ម៉ោងមួយថ្ងៃខ្ញុំញ៉ាំបាយតែមួយពេលទេមានអីក្រៅពីរបបអាហារយើងតតមេទាំងអស់គ្នាខ្ញុំបានមករកពួកផុសផុសចឹងនៅថាតែផុសផុសគេមកទិញក្អាវថ្ងៃ birthday ខ្ញុំហ្មងនិយាយទៅអត់មាននឹកឃើញទិញមុនណាជិតដល់ថ្ងៃមួយថ្ងៃបានគេនឹកឃើញមកទិញជួយរើសជួយអីអញ្ចឹងណាទាំងអស់គ្នាមកដល់ផ្ទះវិញបានបិទម៉ាស់ណាទាំងអស់គ្នាដោយសារតែមុនកម្មវិធីមួយថ្ងៃគឺខ្ញុំត្រូវតែបិទម៉ាស់ថៃយ៉ាងដែរតែចង់មានកម្មវិធីអីជិតដល់ហើយអ្នកទាំងអស់គ្នាគឺបិទម៉ាស់ថៃយ៉ាងទៅគឺមុខរបស់យើងភ្លឺគីឡូខ្លាំងមែនតើហត់ទៅឃ្លីនលេខឲ្យគេចាក់មុខចាក់អីនាំឈឺហើយសំខាន់គឺមានស្នាមទៀតថៃយ៉ាងនៅផ្ទះដូចខ្ញុំអ្នកទាំងអស់គ្នាឥឡូវគឺខ្ញុំស្រួលខ្លាំងមែនតើហ្មងមែនហ្មងម៉ាស់ថៃយ៉ាងនេះគឺជួយខ្លាំងមែនតើហ្មងមកដែលគាត់មានបញ្ហាមុខរបស់គាត់ខ្មៅស្អាតមុខរបស់គាត់មានមុនឡើងហូលមុខរបស់គាត់មានស្នាមអីចឹងណាប្រអប់ទៅទាំងអស់គ្នាគឺឃើញមុខរបស់យើងក្មេងជាងវ័យហ្មងហើយសំខាន់តឹងណែនតែម៉ាស់ថៃយ៉ាងនេះអ្នកគ្នាគឺថាផ្ដល់ collagen ឲ្យមុខរបស់យើងគ្រប់គ្រាន់តែម្ដងចាពីគេងហើយបើកភ្នែកមកវិញគឺថាឃើញមុខរបស់យើងគីឡូស្អាតហ្មងខ្ញុំនិយាយមែនចឹងបន្ទាប់ពីខ្ញុំបានទុកបានមួយយប់ពេញអ្នកគ្នាគឺថាផឹកឡើងខ្ញុំបានធ្វើការបកម៉ាស់ខ្ញុំចេញណា1 2 3វ៉ាវខ្ញុំនិយាយមែនគ្រាន់តែបកមកចេញហើយអ្នកនរគ្នាគឺមុខឡើងគីឡូខ្លាំងមែនតើមុខឡើងតឹងណែនដូចបានបញ្ចូលវីតាមីនថ្លៃថ្លៃអញ្ចឹងខ្ញុំនិយាយមែនឡើងខ្ញុំឲ្យមុខតបតរីរាហ្មងហើយយ៉ាងនេះឡើងគឺថាកាន់តែបិទកាន់តែស្អាតតែម្ដងថ្ងៃនេះមានកម្មវិធីខួបចឹងអ្នកនរគ្នាក៏ត្រូវតែបិទដាច់ខាតតែម្ដងអត់អាចខ្វះបានទេជាមួយនឹងម៉ាស់ថេយ៉ាង មកមីគេព្រមចេញពីផ្ទះហើយអ្នកនរគ្នាហើយឮថាចាញ់ខ្លាំងណាស់ហើយមកស្បែកមកក៏អូយបងស្រីខ្ញុំមកចៃក្នុងខ្លួន នៅតែអត់ស្រួលនៅតែនេះគាត់ថាវារៀងគ្រាន់ជាងមុនបើលើកមុនវារៀងក្តៅខ្លួនផងវិលមុខអីចឹងណាបើឥឡូវវារៀងគ្រាន់ណា ចឹងអ្នកនរគ្នាមើលមើលម៉មីម៉មីណាខ្លះដូចបងស្រីខ្ញុំចាអ្នកនរគ្នាមើលសភាពណាចេញក្រៅសំបីតែពាក់អាវឈុតណែអ្នកនរគ្នាគិតមើលថាចាញ់កម្រិតណាអត់មានអារម្មណ៍ធ្វើខ្លួនអឺនិយាយមែនគ្រាន់ឃើញវីដេអូហាត់បានទៅលេងឥឡូវជួបគ្នាណាហើយគ្រាន់តែមកព្រាមឡើងភ្ញាក់ព្រោះអីចេញក្រៅអត់ដងដែរចេញទេគឺថាអូយសំបីតែងុយទៅក៏ខ្ជិលងុយដែរប្រាប់ខ្ញុំអ្នកនរគ្នាអញ្ចឹងដឹងហើយណាថាម៉ាក់មើលមើលតែស្រីក៏ប្រុសទេអើយចាញ់សាហាវហ្មង ដោយកូនអីចឹងណាកូនខ្លះវាអត់សូវធ្វើយើងខ្ជិលឬក៏ចាញ់កូនខ្លះក៏ធ្វើ តែកណាត់កូននេះធ្វើបើមិនខ្ជិលគ្រប់យ៉ាងខ្ជិលទៅវ័យងើប កណាត់កូនទី1បងប្អូនដល់គ្នាទី2អត់ទៅអី តែតែអត់តន់រៀងណាចង់បានទី2ទៀតទៅ ត្រូវតែយក ត្រូវតែយក ណាយកមួយកើត អឺប៉ុន្តែសុខចិត្តធំមកអូយចាអ្នកគេមើលថាមិនមិនចាញ់ឬក៏ចាញ់តែប៉ុណ្្នឹងដឹងហើយនិយាយទៅសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកឃ្លីអាចមកប្រើប្រាស់ជាមួយនឹងលេខឃ្លី brand មីសបានអ្នកនរសំខាន់ណាស់ចេញ packaging ថ្មីនេះគឺថាកាន់តែស្រួលច្របាច់លាបហ្មងអ្នកគ្នាហើយមើលតែសាច់លេគឺដឹងហើយសំខាន់គឺថាក្លិនក៏អូបសាហាវហ្មងអ្នកគ្នាទឹកអប់អត់ចាញ់ទេណាតែសម្រាប់បងប្អូនដែលមានបញ្ហាដុំឃ្លៀដុំពកនិយាយទៅឡើងកទូលល្មមអីហ្នឹងនិយាយមែននិយាយទៅគឺល្អខ្លាំងមែនតើបាទអ្នកគ្នាបានប្រើវិញមែននិយាយមែនគឺថាជាប់ចិត្តហ្មងជាមួយនឹងលេខឃ្លី brand មីសអ្នកគ្នាដោយសារល្អប្រើខ្លាំងមែនតើហ្មង ក្តាមជាយាទុកឆាបាយរ៉ាមីគេយកទៅលួងអ៊ីឡាយអ្នកទាំងអស់គ្នាឲ្យទៅលួងគេធ្វើដូចគេជឿអញ្ចឹងណាអ្នកទាំងអស់គ្នាសម័យមើលមើលថាអីគេមកពីថ្ងៃខួបសារ៉ាអីណាអីណីនេះអ្នកទាំងអស់គ្នាឲ្យអ៊ីឡាយគេរៀងរឹករៀងខ្មើតរបស់គេគេមិនទៅខ្វាយខ្វល់ទេចាតែសារអីមីកន្លែងជាមីកន្លែងវាដឹងថាក្តាមហ្នឹងក្តាមចែទុកឆាបាយអញ្ចឹងណាអ្នកទាំងអស់គ្នាចាអញ្ចឹងធ្វើវាធ្វើទទួលយកធ្វើអីអញ្ចឹងណាឲ្យតែហើយហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំនិយាយមិនតាន់ពេលខ្លះពួកហ្នឹងវាល្អសោចតែអ្នកទាំងអស់គ្នាអញគិតមើលនេះគេមកលុបលាងតូលុបលាងកំហុសដែលធ្វើដាក់អ៊ីឡាយដឹងអីដឹងអ្នកទាំងអស់គ្នានេះអូខ្ញុំនិយាយមិនតែតែពេលអញ្ចឹងពេកខ្ញុំចង់សោចពីអ្នកវាតាពេលល្អសោចពេកចាអាស្បែកមុខមុនហ៊ុនញោធំធំអីអ្នកទាំងអស់គ្នាអាចមកសាក់ប្រើជាមួយនឹង DNA Salmon បានអ្នកទាំងអស់គ្នាខ្ញុំនិយាយមិនតែណាអានេះហាជួយបរមរញើសបានល្អមែនតើហើយជួយពន្លឿននៃការបាត់ស្នាមបានល្អមែនតើអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រើជាមួយ Night Cream មែនមែនវាបន្ថែមប្រសិទ្ធភាព Night Cream របស់យើងរហូតដល់20ដងអ្នកទាំងអស់គ្នានិយាយរួមអ្នកទាំងអស់គ្នាដែលមានបញ្ហារន្ធញើសធំស្នាមបបាក់ហអីបបាត់អីអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹង DNA Salmon បានអ្នកទាំងអស់គ្នា។